បាទគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានចំណេះដឹងបន្តិចបន្តួចបើចាយរំលែកបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំធ្វើវីដេអូចាញ់ទៅ tablet របស់ខ្ញុំតតែម្ដងបាទដោយមិនមានការព្រៀងតុកឬកាត់តជាមុនទេបាទអ្វីដែលខ្ញុំចង់និយាយថ្ងៃនេះគឺពះពាន់នឹងរឿងពុនបាទពុនគឺយើងចែកជាពីរគឺទី1គឺពុននំចូលទី2គឺពុនផ្លូវបាទ អឺខ្ញុំចង់និយាយដំបូងខ្ញុំចង់និយាយពីពុននំចូលមុនបាទពុននំចូលគឺយើងទៅអគ្គនាយកដ្ឋានកយនងរដ្ឋកកកម្ពុជាអញ្ចឹងបងប្អូនអាចចូលក្នុង website របស់អគ្គនាយកដ្ឋានកយនងរដ្ឋកកកម្ពុជាដោយបងប្អូនគ្រាន់តែ search តាមរយៈ Google ហើយវាយពាក្យអគ្គនាយកដ្ឋានកយនងរដ្ឋកកកម្ពុជានឹងទៅបងប្អូននឹងជិញ website នេះហើយបាទ អឺនៅពេលដែលបងប្អូនចេញ website នេះបងប្អូនអាចចូលទៅគ្នាពុនដែលបងប្អូនចង់នាំរថយន្តចូលឬមួយក៏រថយន្តដែលមាននៅស្រាច់ស្រាប់នៅក្នុងប្រទេសកម្ពុជាយើងហើយបងប្អូនចង់ទិញយកមកប្រើប្រាស់ថាអឺចង់ដឹងថាតើពុនរបស់រថយន្តនឹងមានតម្លៃប្រមាណឧទាហរណ៍ខ្ញុំមកឧទាហរណ៍មួយឲ្យបងប្អូនទៅគឺឧទាហរណ៍ណាខ្ញុំយកសេរីក្ពុះពុះតាមទៅខ្ញុំយក2020បាទ2020 និយាយទៅ2021 22គឺបងគេគឺវាដូចតែ2020ដែរទេបងប្អូនបាទទី6រថយន្តជុងកូតឆ្វេងរថយន្តជុងកូតឆ្វេងអឺប្រភេទរថយន្តតេសចតេសចទី6ខ្ញុំចូលប្រភេទ Toyota វិញ Toyota នេះ Toyota Ra ទៅរបស់សុកខ្មែរយើង Toyota Ra គឺវាពេញញុំ toy tarah toy ta fortuneer អីហ្នឹងគឺពេញញុំបាទអញ្ចឹងយើងនិយាយទៅតោតារ៉ាតំភូមស៊ីឡាងវាគឺ1500 cc គឺ1.5លីត្រហ្នឹងបាទប្រភេទថាមពលយើងយកសាំងអញ្ចឹងយើងគណនាពុនថាចង់ដឹងថាតើពុនវាមានតម្លៃប្រហែលបាទតម្លៃគិតពុនគឺ10000ប្រាក់ពុននិងអាកោសរុប 15957ដុល្លារបាទនៅតម្លៃកត់ពុនគឺ13000ហើយគេសរុបស្អីផ្សេងផ្សេងទៀតអោគឺ15957ដុល្លារហើយអត្រាពុនវាគឺ10000 122.75%បាទ122.75%នេះជាអត្រាពុនសម្រាប់រົດយន្តប្រភេទទេសចរ អញ្ចឹងខ្ញុំយកមួយទៀតឧទាហរណ៍ខ្ញុំយក2020នេះគ្នាជាងកោតឆ្វេងរថយន្តប្រភេទដឹកជញ្ជូនទំនិញប្រភេទដឹកជញ្ជូនទំនិញវិញមានច្រើនបងប្អូនពួក pick up ហ្នឹងក៏ជាប្រភេទដឹកជញ្ជូននេះយកប្រភេទដឹកជញ្ជូនទំនិញមកដឹកជញ្ជូនទំនិញឧទាហរណ៍ខ្ញុំយក port valve truck ចா port valve truck ពេញយោមដែរបងប្អូនអញ្ចឹងវាយើងយកអាសបាយ터โบ2000 cc ប្រភេទតាមពុលយើងមកស៊ុតគ្ននេះបាទតម្លៃពុនវាគឺ77.1%បាទ77.1%អញ្ចឹងប្រភេទឧតជនដឹកជញ្ជូនទំនិញដោយពួក pick up ដោយអីហ្នឹងគឺពុនវា មានតម្លៃ2ថ្លៃជាងប្រភេទទេស្ចរប្រភេទទេស្ចរគឺថ្លៃជាងបាទដររហូតដល់122.75បាទអញ្ចឹងពួកនេះគឺធូថ្លៃជាងបាទអឺនេះគឺសម្រាប់ករណីពុននាំចូលឬមួយក៏រົດយន្តថ្មីថ្មីដែលមានសក់យើងអញ្ចឹងបងប្អូនបាទមួយទៀតខ្ញុំយកឧទាហរណ៍ខ្ញុំយក ប៉ុន្តែបងប្អូនបើសិនជារថយន្តវាកោតស្ដាំរថយន្តជាកោតស្ដាំគឺមានគេថាมันអាចនាំចូលបានទេប៉ុន្តែអ្វីដែលអគ្គនយោបាយដ្ឋានកយគាត់ដាក់នេះដោយសារគាត់ចង់បញ្ចោះតម្លៃសម្រាប់រថយន្តដែលមានស្រេចស្រាប់នៅក្នុងប្រទេសកម្ពុជាយើងដែលជោកនៅក្រោម SLA អខម ونو បនឹងដើម្បីគាត់ចង់មកបងពុនអញ្ចឹងព្រោះឥឡូវសំដេចគាត់ប្រកាសឲ្យថាมันឲ្យមានរថយន្តដែល มันមានពុននឹងនៅលើដងវិធ័យយើងបន្តទៀតទេហើយសម្រាប់រថយន្តចង្កូតស្ដាំនេះគឺដែលមានច្រើនច្រាប់នៅប្រទេសកម្ពុជាយើងនឹងគឺនៅបិចោះតម្លៃ10%រហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2022នឹងបងប្អូនប៉ុន្តែបើរថយន្តចង្កូតឆ្វេងគឺអត់មានទេអឺអានេះបើតាមគំនិតរបស់ខ្ញុំហេតុអីបានរថយន្តចង្កូតស្ដាំនឹងទៅនៅចុះ10%ទៀតដោយសារគាត់ត្រូវកែចង្កូតទៀតអញ្ចឹងប្រហែលជា អានេះតាមការគិតរបស់ខ្ញុំប្រហែលជាគេຕົក10%ហ្នឹងຕົកឲ្យគាត់យេតកាយចកូតមកឆ្វេងយូរអញ្ចឹងបងប្អូនពីពូបងប្អូនដឹងស្រាប់ហើយរថយន្តចកូតស្ដាំគឺនៅសុកខ្មែរយើងប្រកានស្ដាំហើយដល់ពេលរថយន្តចកូតស្ដាំហ្នឹងគឺចังหวัดវ៉ាចังหวัดចេងអីគឺប្រហាក់ណាពូអ្នកបើកបော်នៅខាងស្ដាំចังหวัดវ៉ាចังหวัดវ៉ាទៅខាងឆ្វេងគឺប្រហាក់ ចឹងនេះគឺសម្រាប់គណនីពុននាំចូលពុនរថយន្តសម្រាប់រថយន្តនាំចូលមកប្រទេសកម្ពុជាហើយមួយទៀតខ្ញុំខ្ញុំយកប្រភេទដឹកជញ្ជូនដែរបន្តយកមួយក្រៅគេរថយន្តដឹកជញ្ជូនអ្នកដំណើរបាទរថយន្តដឹកជញ្ជូនអ្នកដំណើរតើចាំដឹងថាតម្លៃពុនវាប្រហែលដែរឧទាហរណ៍ Ford Transit ចាស់ពី15កាអីយកឧទាហរណ៍ 220 2200 cc ប្រ <scroll> ភ <waves> <t> េទធម្មពលអត់ទេយមស៊ូតគណនបាទអត្រាពុនវាគឺ 71. 77.1%ដូចគ្នាបាទទី1ទី2គឺដូចគ្នាបាទនេះគឺជាតម្លាយពុនដែលបើសិនជាបងប្អូនចង់ដឹងថារថយន្តរបស់បងប្អូននឹងរថយន្តរបស់បងប្អូននឹងនោមចូលនឹងគឺ គេកាត់ពុនអស់ប្រមាណអញ្ចឹងបងប្អូនអាចមកគ្នានៅក្នុងអគ្គនាយកដ្ឋានកយនរដ្ឋកកកម្ពុជាបាទហើយតម្លៃពុនពី1ឆ្នាំទៅ1ឆ្នាំគឺវាប្រែប្រួលរហូតបងប្អូនអញ្ចឹងអ வை ដែលខ្ញុំនិយាយនៅថ្ងៃនេះមិនប្រកាសថានៅពេលដែលបងប្អូនមើលវីដេអូខ្ញុំឲ្យវាត្រូវទេអញ្ចឹងបងប្អូនត្រូវចូលមកក្នុងអគ្គនាយកដ្ឋានកយឆែកមើលក្នុង website ហ្នឹងតើ អត្រាពន្ធគឺមិនមិនអីអញ្ចឹងបងប្អូនអញ្ចឹងបងប្អូនអាចចូលមកកន្លែងនេះសញ្ញាពូឃីវនេះគណនីប្រាក់ពន្ធនិងអាករប៉ាន់ស្មានសម្រាប់រថយន្តមានស្រាប់ក្នុងប្រទេសកម្ពុជាប៉ុន្តែរថយន្តចូលក៏ដូចគ្នាដែរបងប្អូនរថយន្តចូលក៏វាប៉ះប៉ះគ្នានឹងគ្នាដែរវាអត់លើខ្វះគ្នាអីប៉ុន្មានទេវាប៉ះផានគ្នាដែរនេះជា website ទី1សម្រាប់រថយន្តនាំចូលបាទហើយមួយទៀតគឺគណនីពន្ធផ្លូវពន្ធផ្លូវប្រចាំឆ្នាំហ្នឹងបងប្អូននេះ អគ្គនាយកដ្ឋានអគ្គនាយកដ្ឋានពុនដាបាទសម្រាប់ពុនផ្លូវខាងពុនដាវិញអញ្ចឹងបងប្អូនអាចចូលទៅក្នុង App Store ឬមួយក៏ Play Store បងប្អូនបញ្ចូលពាក្យថា Cambodia Rotax Cambodia Rotax បាទខាងលើនេះបងប្អូន Cambodia Rotax អញ្ចឹងនេះ Cambodia Rotax ដែលស្អាងខ្ញុំបញ្ចូលឲ្យហើយអញ្ចឹងខ្ញុំយក Open ទៅ mong ទៅ បន្តែបងប្អូនមិនតាន់បញ្ចោលទេបងប្អូនអាចបញ្ចោលបានអញ្ចឹងវាមានផ្លូវកោកផ្លូវទឹកសម្រាប់ឆ្នាំ2022នេះបងប្អូនចូលទៅមើលទៅអញ្ចឹងខ្ញុំឧទាហរណ៍រថយន្តតេសចខ្ញុំតេសចឆ្នាំផលិតអញ្ចឹង2022ឆ្នាំ2022ហ្នឹងទៅហើយទំហំស៊ីឡាំងរបស់យោ1500 1500 cc អញ្ចឹងតម្លៃប្រហែលប៉ុនវាប្រហែលគឺ150000បាទ150000 ចឹងបងប្អូននេះជា website មួយសម្រាប់ឲ្យបងប្អូនគ្នានិយពុនរថយន្តរបស់បងប្អូនអត់ទីហោះខ្ញុំមួយទៀតខ្ញុំយកប្រភេទរថយន្ត pickup ឆ្នាំបផលិតអឺ2020ដល់គ្នាអាទី2020 2022ប៉ះប៉ះគ្នាទេយក2.0 2000 cc គ្នានិយបាទគឺ200000បើសិនជាបងប្អូនរថយន្តរបស់បងប្អូនមានទំហំស៊ីឡាំង30000 3.2អញ្ចឹង3200 cc អញ្ចឹងបងប្អូនធានាគឺវាខុសគ្នាច្រើនដែរនោះគឺរហូតដល់1.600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 0 ទៅឆ្នៃឆ្នៃណាបងប្អូនបាទនេះគឺអឺអេបទាំងទីនេះគឺសម្រាប់ពូនផ្លៅនិងពូនណាំចូវបាទគឺទី1ទី1គឺអក្យនុយឧឋានអឺកយនិងរដ្ឋតកកម្មជាតិទី2ពុនដែរបាទបងប្អូនបច្ចុប្បន្ននេះទៅបងប្អូនដឹងហើយថារដ្ឋយន្តរបស់បងប្អូន ពុននំចូលប្រមាណហើយពុនផ្លូវប្រមាណបាទបើសិនជាបងប្អូនមានចម្ងល់ឬមួយក៏បញ្ហាផ្សេងផ្សេងដែលបងប្អូនមិនយល់ច្បាស់អីអាចខមមិននៅខាងក្រោមវីដេអូនេះខ្ញុំសូមអភ័យទោសផងដែរដោយសារវីដេអូនេះខ្ញុំធ្វើផ្ដាល់ម្ដងចាញ់ពីទូរទស្សន៍បើมันមានការកាត់បន្ថែមថយអីអញ្ចឹងបើនិយាយអីលឹះលុះឬមួយក៏ខ្វះខាតអីសូមអភ័យទោសផងបាទហើយដោយបានជំនឿមកបើបងប្អូនមានចម្ងល់ឬមួយក៏បញ្ហាផ្សេងផ្សេងពាក់ព័ន្ធនឹងពុន រត់យន្តឬក៏ពុននំជោពុនភ្លៅអីបងប្អូនអាចខមមិនខាងក្រោមសូមអរគុណសូមគ្រប់លា